ារលិខិតជូនពរសូមគោរពជូនពរជ័យសេរីមង្គលវិបុលសង្ឃមហាប្រសើរសូមគោរពជូនចំពោះឯកឧត្តមអ៊ីឈៀនទេសរដ្ឋមន្ត្រីនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបៃលិនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024ឯកឧត្តមអ៊ីឈៀនជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏មង្គលសួស្តីប្រសាថ្លៃថ្លាប្រកបដោយសេចក្តីសោមនស្សរីករាយនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងប្រព្រឹត្តទៅមានរយៈពេល4ថ្ងៃគិតចាប់ពីថ្ងៃសៅរ៍5កើតខែចែករហូតដល់ថ្ងៃអង្គារ8កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី13ខែមេសារហូតដល់ថ្ងៃទី16ខែមេសាគ្រិស្តសករាជ2024វេលាម៉ោង 22:17 នាទីយប់ក្នុងឱកាសប្រកបដោយមហានក្ខត្រឹកដ៏ឧត្តមឧត្តមថ្លៃថ្លានេះយើងខ្ញុំជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃសាខាពន្ធដារខេត្តបៃលិនសូមសម្ដែងនូវមនោសញ្ចេតនាគោរពប្រកបទៅដោយកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតជូនចំពោះឯកឧត្តមអ៊ីឈៀនទេសរដ្ឋមន្ត្រីនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបៃលិនដែលបានខិតខំប្រឹងប្រែងព្យាយាមអស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីដោយមិនខ្លាចនឿយហត់ពុះពៀររាល់ឧបសគ្គដើម្បីបំពេញហេតុបម្រើឧត្តមប្រយោជន៍ជាតិនិងប្រជាជនជាពិសេសខេត្តបៃលិនហើយបានបំពេញតួនាទីយ៉ាងសកម្មព្រមទាំងចូលរួមបន្តអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងកំណែទម្រង់ដឹកនាំនិងអភិវឌ្ឍដើម្បីចូលរួមលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងការជំរុញនៅការអភិវឌ្ឍលើគ្រប់វិស័យទាំងពុទ្ធចក្រនិងអាណាចក្រជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកៅទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកពិសេសទេវតាថែរក្សាឆ្នាំថ្មីឆ្នាំរោងដោយមានទេពធីតាព្រះនាមមហាទរាទេវីជាបុត្រីទី7របស់កបិលមហាព្រហ្មទ្រង់ចនព្រះកាសៀតផ្កាត្រគៀនផ្កាកំផ្លោកគ្រឿងអភរណៈនលរ័ត្នត្បូងពណ៌ខៀវឬត្បូងកណ្ដៀងភក្សាហាសោយសាច់ត្រីពពួកក្តានឆ្លុះគ្រឿងសាស្ត្រាវុធព្រះហស្តឆ្វេងត្រីសូព្រះហស្តស្ដាំកងចាក់យានជំនិះទ្រង់គង់លើសត្វមយូរាកងោបារមីលោកយាយយ៉ាតលោកតាឪសូមតាមជួយថែរក្សានិងប្រោះព្រំព្រមទាំងប្រសិទ្ធពរជ័យជូនដល់ឯកឧត្តមអ៊ីឈៀននិងលោកជំទាវព្រមទាំងបត្រាបត្រីសូមមានសុខភាពល្អបរិបូរជន្មាយុយឺនយូរនិងសូមសំប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមឯកឧត្តមអ៊ីឈៀនទេសរដ្ឋមន្ត្រីនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបៃលិនទទួលនៅគិរវៈភក្តីដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំទាំងអស់គ្នាថ្ងៃអង្គារ1កើតខែចែកឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី9ខែមេសាឆ្នាំ2024តំណាងថ្នាក់ដឹកនាំមន្ត្រីរាជការសាខាពន្ធដារខេត្តបៃលិនហត្ថលេខានិងត្រាផៅឌីណូរិន